មានតអ្នកលេងមេឃទេបាទថាយកអារម្មណ៍នេះណាអ្នកគ្នាធ្លាប់លេងមេឃដឹងស្រាប់បាទហេរ៉ូណាថាយើងជិះចិត្តបាយជាងគេគឺអឹមបាទអញ្ចឹងវគ្គនេះណាមេមានអឹម1នេះតោះនេះហើយក៏មេមាន2បើខាង enemy គឺមាន3បាទអញ្ចឹងអ្នកនេះកសាគឺមើលអឹម1យើងសម័យវាយប៉ុណ្្នឹងហើយចុះត្រមហេរ៉ូអឹម3វាយសម័យវាយប៉ុណ្ណាបាទក្លាយឡាយឡាយបដាច់របស់យើងមួយណាហើយបន្តមកទៀតបង្កើយើងនេះក៏ងាត់ក៏ងប់របស់យើងមួយដែរក៏មិនតែវាបដូរការគិតទេអ្នកគ្នាមើលមើលបាទយូរហើយតម៉ាន3 kill ណាការសុផរបស់យើង5 10 kill គ្នាតោះគ្នាបាទមានថាទឹកដៃញ៉ាំពេលរបស់យើងមិនស្ូវជាបានកាក់កកបានទេបាទក៏តែមិញយើងបាន double kill ណាគឺឡៃឡាមីយ៉ាដូចមិត្តភ័ក្ដិស្លាប់រស់ជុំគ្នាអញ្ចឹងបាទគេដើរជុំគ្នាបាទឡៃឡាមីយ៉ាហ្នឹងវគ្គនេះគេដើរជុំគ្នាហ្មងណាគឺមិនស្លាប់រស់ទេបាទគឺមិត្តភ័ក្ដិស្លាប់ស្លាប់បាត់ទាំងពីរហើយក៏វាយឌីរ៉តវាយតែងឯគេអញ្ចឹងណានេះដាច់ឌីរ៉តមួយទៀតនិយាយថាមកគេគប់អាទីមកត្រូវក៏តែចង់ពេលថាល្អហើយបាទគឺយើងរត់ទៅថាតរោគេមរោយយើងខ្លួនឯងកន្លែងដាច់របស់យើងមួយទៀតបាទដាច់របស់យើងមួយទៀតចឹងណាហើយតែងគេខ្ញុំឃើញចិត្តដាច់ចឹងក៏ flick ទៅចូលវាយគេមួយទៀតបាទតែនេះសាគិតមើលបាទយើងលេងរូមមេណាចុចចិត្តវាយជាងគេគឺណាងគេអំនឹងមកផុយទៅគេឃើញបតក stand មួយទៅគឺចង់អស់ឈាមហើយមកហាល់ទីទៅមានអីនៅរស់គ្នាតោះគ្នាបាទកុំតែវាក់ឌីឌីរ៉តបានឌីរ៉តគឺឃើញយើងនឹងខកខើចឹងណាទីគេឡុកយើងគ្នាយើងមកគេគុំយើងគេឃើញយើងគេចង់រវាយណាកុំតែភ្នែកខ្ញុំគឺនៅលើអំទេគ្នាតោះគ្នាបាទគឺលើមុខភ័ក្រស្លាប់ស្លាប់បាទមីយ៉ាហែងឡៃឡាយើងហ្នឹងណាកុំតែកន្លែងឌីរ៉តចង់ឡុកយើងកុំតែជៀបគេអ្នកមើលគេមកជៀបគេគេចង់រវាយយើងហើយចកេះគេល្អបាទកុំតែមកបោលវាយើងដាច់វាយើងហើយនោះមីយ៉ាគេចង់រវាយយើងដែរណាទៅពេលទៅវាយមិនតន់បាទយើងដៃយើងវែងគ្នាគេនឹងក្លែងយើងបាទអញ្ចឹងមីយ៉ាក៏រត់ទៅបាទហើយឡៃឡាហ្នឹងគេត្រូវណាគេគេដើរត្រូវឡៃឡាហ្នឹងឯងគ្នាគេនឹងមុខភ័ក្រស្លាប់ស្លាប់ហ្នឹងឯងបងមានតែអត់ដោះចង់រត់ចូលវាយណាក៏ប៉ុន្តែគ្នាគេច្រាំងពេកកថយនេះតោះខ្ញុំនៅមានតែណាឆ្ងាយតែខ្ញុំរវាយវាយឡៃឡាដាច់នេះកន្លែងយើងស្តាំឡៃឡាមិញដូចអត់ត្រូវក៏ប៉ុន្តែយើងឈឺនេះមិញអត់ត្រូវស្គិតទី2ខ្ញុំទៀតក៏ប៉ុន្តែអាទីយើងចុកណាជើងមិន13 kill ហើយ support 19ដងហើយអញ្ចឹងក្រោយយើងច្រើនមកញោមមានតែណាតែយើងនៅធ្វើតួនៅកណ្ដាលហ្នឹងឯងចាំរងចាំវាយគេណាហើយឡៃឡាដូចដាច់ចៃនៅសំមីយ៉ាមួយទៀតខ្ញុំគិតថាចង់រវាយមីយ៉ាណាក៏ប៉ុន្តែគ្នាគេឥឡូវគេដោតដៃគូគេទៅចិត្តបង្កើវិញបាទហើយឌីរ៉នគេចង់សងសឹកយើងណាមនុស្សស៊ីមកបោះវិញយើងចង់សងសឹកយើងក៏ប៉ុន្តែគោយើងច្រើនមហាអៃធមនេះ full បាត់ឲ្យគ្នាតោះនេះបានបាល់ full បាត់ឲ្យហើយនោះមីយ៉ាខ្ញុំថាចង់រវាយមីយ៉ាគេនេះចិត្តបង្កើបាទគេដោតដៃគូណាឡៃឡាដាច់ច្រើនពេកឥឡូវតន់កើតទៅពេលទៅបង្កើកន្លែងនេះអបិកើនេះចង់ខោកខើនេះចង់ភ័យដែរហ្នឹងគប់ឈឺទៅពេលទៅមានអីយើងអាទីចុកជាងក៏ដៃរបស់យើងណាហើយឡៃឡាគេទៅកើតឲ្យគ្នាយើងទៅកើតឲ្យគេតែអណ្ដោះក៏អាទីទៅងប់ទៀតបាទងប់ទៀតហើយមានអីគេទុកឲ្យយើងជាប់បាទខាងគេអឹមរហូតដល់3បាទអ្នកសុវ័យគឺយើងនឹងអីបាទដាច់មីយ៉ាដៃមួយទៀតអញ្ចឹងមានតែអ្នកលេងមេឃឯងបាទថាយកអារម្មណ៍នេះបាទអញ្ចឹងបងប្អូននាងអ្នកចូលចិត្តលេងមេឃផាឡូផងណាគ្នាតោះគ្នាបាទយើងជួបគ្នាវីដេអូក្រោយៗទៀតកុំភ្លេចគ្នាយើងបាទផាឡូម្នាក់មួយអរគុណច្រើនគ្នាយើង